ឥឡូវខ្ញុំនឹងបង្រៀនអំពីរបៀបដាក់អាសូរខារ៉ាអូខេហើយនិងសំឡេងអញ្ចឹងខ្ញុំចូលទៅកាយកិច្ចការខ្ញុំមួយប្រាប់ពាក្យញូបន្ទាប់មកទៅក្នុងកន្លែង quality របស់វីដេអូខ្ញុំយកពាក្យថា bass ហើយសំឡេងបូយោខ្ញុំយក bass ដែរចំពោះការ stereo យើងចង់កំណត់ជាប្រភេទ stereo ឬ surround sound ចាក់ចិត្តបូយោទេអញ្ចឹងខ្ញុំអូខេតែខ្ញុំបានកិច្ចការថ្មីមួយមកខ្ញុំហើយអញ្ចឹងដើម្បីដាក់អាសូរខារ៉ាអូខេអាសូរខារ៉ាអូខេទាំងអស់វាមានជាងចង់ដាក់ប្រមាណជួរចង់ដាក់2ជួរឬ4ជួរធម្មតាអាសូរខារ៉ាអូខេវាមានជួរលើនិងជួរក្រោមអញ្ចឹងបើសិនយើងចង់កំណត់2ជួរយើងត្រូវមាន track ទាំងអស់គឺ4ឥឡូវខ្ញុំបង្កើត track 4ដើម្បីយើងចុចលើពាក្យថា video track ហើយមាន track ទាំងអស់4ហើយអញ្ចឹងបន្តមកទៀតខ្ញុំ import សំឡេងចូលអញ្ចឹងយើងអាចដាក់ចុចលើខាងនេះមកយើងយក track audio បន្ទាប់អូយោយ៉ាងទៅយើងអាចរកអូសំឡេងបទចម្រៀងណាមួយឬក៏ file អូយោណាមួយដែលវានៅក្នុង project media ឬក៏យើងអាចចាប់ទីមកក៏បានដែរចឹងយើងអាចស្វែងរកវាបានដោយយើងប្រើពាក្យ import media វានឹងស្វែងរកទីតាំងកន្លែងមកយើងយើងខ្ញុំមកខ្ញុំនៅនំបន្ទោរមានលើនេះចាំវាយកคลิกលឿងពីដងមកវារត់មកអូតូកន្លែងទីតាំងរបស់វាហ្មងឃើញទេអានឹងយើងបានសំឡេងហើយអញ្ចឹងចំពោះអា4ខាងលើនេះ1 2 3 4នេះកណ្ដឹងគឺជា text កន្លែងយើងដាក់អក្សរអូខេចំពោះជួរទី1ហើយនឹងជួរទី2នេះសម្រាប់បានន័យថាជួរទី1ជួរទី2បានន័យថាវាជាប្រភេទ text តែមួយឯងចាំបានន័យថាជួរទី1នេះសម្រាប់ដាក់អាសូរខារ៉ាអូខេដែរប៉ុន្តែសម្រាប់ដាក់ឲ្យអាសូរខារ៉ាអូខេនឹងរត់ខាងក្រោមនេះសម្រាប់ដាក់អាសូរខារ៉ាអូខេពណ៌សខាងខាងលើហើយចំពោះ track ទី3ទី4គឺដូចគ្នាគ្រាន់តែវានៅជួរខាងក្រោមអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមបង្កើត track ទី1អញ្ចឹងខ្ញុំចូលទៅពាក្យថា insert text media ពាក្យ insert text media មកវានឹងបញ្ចេញផ្ទាំងមួយមកហើយទៅវានឹងបញ្ចេញលើ track ទី1កាលណាយើងចុចលើទី1អញ្ចឹងអូខេអញ្ចឹងបន្តមកទៀតយើងចាប់ផ្ដើមកំណត់ចំពោះ track ទី1 track ទី1ហ្នឹងអសូរខារ៉ាអូខេគឺពណ៌ខៀវអញ្ចឹងយើងត្រូវកំណត់វាយើងត្រូវកំណត់វាទី1ចំពោះ lemon ខ្មែរយើងត្រូវយក lemon F6 អី lemon F4 សំទោសlemon F4 ហើយយើងលុបលុបនេះចេញអស់មក Ctrl A deleteអស់ហើយហើយបន្តមកទៀតចំពោះសាយកំហុសរបស់វាយើងយកថា58 Enter យើងដកបូលនេះចេញហើយយើងដកកន្លះចេញយើងយកកថាចំពោះ placement placement ចំពោះជួរទី1 track ទី1យើងកំណត់វាកំហុសវាគឺ390នេះចំពោះ track ទី1យើងកំណត់ទំហំវា390 track ទី2 690លើឡើងនេះចំណុចខាងនេះគឺ track ទី1នឹងជួរខាងលើអញ្ចឹងយើងដាក់ទំហំវា390ចំពោះ size zone នេះអានឹងគឺជាទំហំអេក្រង់ទូទាស់អញ្ចឹងយើងត្រូវយកតម្លៃ100ហ្នឹងគឺត្រូវតម្រូវទីក្រង់ទូទាស់ទាំងអស់ហើយបន្តមកទៀតយើងជួយនឹងពាក្យថា property property ចំពោះ color color យើងត្រូវកំណត់ color color ពណ៌អីអញ្ចឹងចំពោះ track ទី1 color វាគឺពណ៌ខៀវអញ្ចឹងយើងយកតម្លៃនេះគឺ0 0
ហើយនេះគឺ180នោះគឺ255ហើយចំពោះ leading នេះយើងយក 0.800 0.800តមកទៀតយើងចូលក្នុង effect ចំពោះ leverage យើង click លើ draw line នេះមួយហើយយើងកំណត់តម្លៃហ្នឹងនេះតម្លៃហ្នឹងគឺយើងត្រូវយកតម្លៃវាគឺពណ៌ kisor 255មកអស់បន្តមកទៀត control shadow control shadow នេះអត់ឈប់សំដោះចំពោះនេះវិញគឺយើងយក weather របស់វានេះគឺ0.500ត្រូវត្រូវហើយបន្តមកទៀតត្រង់នោះយើងទៅនៅត្រង់កន្លែង filter filter យើងយកនេះគឺ0 0អានេះយើងយកតម្លៃវា130 0.130 0.130បន្តមក throw shadow វាចំពោះ throw shadow នេះយើងយកតម្លៃវា0 0ទាំងអស់យើងបែរមក0 tab មកសូនទៀតសូនទាំងអស់ចំពោះនេះគឺ500អស់ហើយសូមមើលការកែសម្រួលឡើងវិញទីនេះ800នេះ100ត្រឹមត្រូវអស់ហើយអញ្ចឹងយើងបានមួយហើយយើងបានខាងលើមួយយើងមើលគ្រប់តើវាមានខ្វាយទៀតអត់អញ្ចឹងយើងចាប់ផ្ដើមកែអញ្ចឹងពេលយើងបានមួយគឺផ្ទាំងទទួលខាងលើអញ្ចឹងយើងត្រូវសៀវវិទុកដើម្បីឲ្យយើងងាយស្រួលក្នុងការធ្វើលើក្រោយទៀតអញ្ចឹងយើងអាចសេវរថា track track 1 stroke មួយ stroke អញ្ចឹងយើងសៀវវាសៀវចុចត្រង់នេះមកវានឹងសាយអូតូបន្ទាប់មកយើងនឹងមានចេញ track មួយ stroke អូខេអញ្ចឹងយើងអាចបិទផ្ទាំងយកបានអញ្ចឹងចំពោះ track ទីមួយ stroke នេះយើងចាប់ដើមកំណត់ហើយយើងអាចលុបវាចេញក៏បានលើយើងមកកាត់សំបីមួយទៀត static media កាលយើង insert អញ្ចឹងវានឹងចេញអូតូមកគឺ default វាគឺអញ្ចឹងអញ្ចឹងយើងត្រូវកែរបស់យើងនេះអ្វីដែលយើងមិន save គឺ track មួយ stroke អញ្ចឹងយើងវាយអក្សរយើងអាចបញ្ចូលអក្សរបានឥឡូវយើងវាយអក្សររបស់ចម្រៀងកាត់អូខេរបស់យើងមកហើយមិនចង់ឃើញវា preview នៅលើ screen នេះហ្មងអញ្ចឹងយើងអាចយកមករបស់យើងប៉ះតែនេះមកចូលក្នុង preview ឲ្យហើយអញ្ចឹងយើងអាចសេបានយើងបានហើយយើងបានជួរទីមួយខាងលើ
มันអាចទប់ចិត្តបានឃើញវានឹងចេញពណ៌ខៀវហ្នឹងគឺសៀស្ពតឬអសត្ររត់យើងអាចទាញវាឲ្យធំដើម្បីយើងស្រួលក្នុងការកែប្រែនេះគឺយើងបាន track ទី1ពណ៌ខៀវអសត្ររត់ត្រឡប់មកទៀត track ទី2ចំពោះ track ទី2នេះគឺគឺជាពណ៌អសងាប់គឺអសសអសពសសម្រាប់ឲ្យបង្ហាញនៅពេលយើងជ្រើសរើស OK អីជាដើមអញ្ចឹងយើងអាចចូលទៅ insert text មួយទៀតអញ្ចឹងអាហ្នឹងគឺយើងត្រូវកំណត់ពណ៌ផ្សេងអញ្ចឹងយើងអាចយកកែយក track មួយ stroke ដូចមិនបានយកមុំមកវាមិនជាន់គ្នាដែរទេអញ្ចឹងយើងត្រូវកែ default អាចាស់អញ្ចឹងយើងដាក់ lemon វាគឺ F4 ដូចគ្នាអញ្ចឹងដើម្បីឲ្យងាយស្រួលកែឆាប់យើងអាចចូលទៅហ្នឹងយក track មួយ stroke មកយើងគ្រាន់តែកែ color វាទេ because on color អញ្ចឹងយើងត្រូវកែ color វាដល់ប្រមាណចំពោះពណ៌សវិញ color របស់វាយើងយក255ទាំងអស់255គឺពណ៌សសំរាប់សុតសុនតោះពី255ហើយចំពោះតម្លៃទាំងអស់នេះគឺវាដូចគ្នាទាំងអស់អត់មានខុសគ្នាទេចំពោះ track ពណ៌ខៀវនិងពណ៌សបន្ទាប់មកកន្លែង draw outline សម្រាប់draw outline នេះយើង click ដូចធម្មតាប៉ុន្តែពេលហ្នឹងយើងចូលទៅកំណត់ពណ៌របស់ color គឺយើងយក color នេះគឺយើងយកតម្លៃវាគឺ00ពីរយចស្ដាំគឺយើងពណ៌គឺយកខ្មៅសុទ្ធនេះគឺយើងយកវាពណ៌ខ្មៅអញ្ចឹងយើងបានយើងយក0 tab មកហើយបាន0ទៀត0ទៀតហើយចុងក្រោយនេះយក255ចំពោះ weather feeder ហើយនឹងនេះគឺវាដូចគ្នាទាំងអស់អត់មានខុសគ្នាអីទេយើងមើលតើបើយើងមានខ្វះចំណុចអីទៀតអត់យើងមើលគ្រប់ទេគ្រប់ហើយនេះក៏ត្រូវដែរ300 plus semen នេះ390 58ដូចគ្នាអញ្ចឹងយើងបានកិច្ចការថ្មីមួយទៀតអញ្ចឹងយើងត្រូវ save ឈ្មោះវាថ្មីដូចគ្នាយកថា track track 1 track 1បានហើយនឹងវាមាន color ឯងអញ្ចឹងយើង save វាទុកអូខេអញ្ចឹងយើងនឹងបានកិច្ចការថ្មីមួយយកហើយយើងលុបវាចេញសិនទៅយើងមិនលុបក៏បានដែរខ្ញុំគ្រាន់ចង់ឲ្យយើងច្បាស់ឥឡូវយើងចូលទៅពាក្យថា insert track ហើយទៅយើងចូលក្នុង default វិញម្ដងយើងកែរបស់វាមកយើងអ្វីដែលយើងបាន save track 1អញ្ចឹងយើងវាយពាក្យដូចពាក្យនេះវាយពាក្យដូចពាក្យបោះមួយនេះអញ្ចឹងអញ្ចឹងយើងទីវាធំស្រួលមើលហើយបើយើងងាយស្រួលយើងចង់មិនចង់ពិបាកក្នុងការវាយម្ដងទៀតអញ្ចឹងយើងគ្រាន់តែចុចលើអាបោះចាស់នេះមកយើង copy សូមចំណាំថាយើងកុំប្រើ shortcut ឬប្រើ keyboard control C ឬ control V ពួកវាអាចធ្វើអក្សរហ្នឹងវាឡើងអត់ស្មើគ្នាអញ្ចឹងយើងគួរតែចុចនិយាយមក copy ជាពិសេសយើងកុំប្រើ control A ដើម្បី select អក្សរបន្ទាប់មកយើងអាចចុចលើបើកផ្ទាំងនេះបានបន្ទាប់មកចុច pass ពេលនេះវានឹងជាន់គ្នាយើងមើលអត់ឃើញទេឥឡូវយើងសាកយើងសាកទាញវាចេញមកចេញមកយីដាមកងាយឃើញទេវាបានយកប្រហែលពណ៌សមួយអញ្ចឹងយើងដាក់វាចុះអូខេឥឡូវយើងបានហើយយើងបានចប់សពគ្រប់ហើយចំពោះជួរទី1ឥឡូវយើងសាក highlight វាខ្ញុំទីសំឡេងចេះសិនអូខេវាដែរប៉ុន្តែអត់មានចលនារត់ទេអញ្ចឹងដើម្បីដាក់មានចលនារត់ត្រូវប្រើ
call video fake video fake នេះវាយើងអាចជ្រើសរើសយកមួយណាក៏បានដែរដល់យើង stop សិនប៉ុន្តែដើម្បីដាក់បានយើងត្រូវកំណត់ដើម្បីឲ្យអសចលនារត់យើងត្រូវឲ្យវាស៊ីជាមួយសាច់ភ្លេងដើម្បីឲ្យក្រោយគេស្ដាប់ទៅវាល្អមើលអញ្ចឹងយើងត្រូវចេះច្នៃថាធ្វើម៉េចដើម្បីឲ្យវារត់ស្មើឥឡូវនេះយើងចាំមើលតាមដានវីដេអូក្រោយទៀតសូមអរគុណ